បាទជាប្រធានក្រុមជួបបងប្អូនខ្ញុំជាពុទ្ធបរិស័ទទាំងឡាយជាអង្គការជួយគាំទ្រថ្ងៃដែលជីវិតការរស់នៅយ៉ាងណាស្រោបដោយអំណាចនៃគុណកុសលនេះសូមបានជួយគ្រួសាររៀងពីព័ន្ធដំណើរយ៉ាងសរាយនោះហើយបានតែសេចក្តីសុខសាន្តក្នុងចម្រើនអង្គមេត្រីបានជួយគុណមានតែជាមានបញ្ញាក្នុងការនឹងបរិយាទៅដោយគ្រប់គ្រងរលីងនេះជាកម្មតែម្ដងដោយអំណាចនៃរៀបចំប្រមាណប៉ុណ្ណេះសូមអនុមោទនាពីព័ន្ធនេះជាមួយគ្នាកាលពីរាត្រីថ្ងៃទី19កន្លងទៅដោយនៅព្រឹកថ្ងៃពុទ្ធទី20ខែកុម្ភៈនេះគឺព្រះសង្ឃរួមនឹងគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តបានរួមគ្នាដើម្បីនឹងរៀបចំពិធីដាក់បាត្រដាក់បាត្រព្រះសង្ឃចំនួន250អង្គដែលនិមន្តមកតាមវត្តនានានៅក្នុងទឹកដីនៃខេត្តកំពង់ឆ្នាំងដើម្បីចូលរួមនិមន្តគួចរបណ្ឌបាទដោយពុទ្ធបរិស័ទទីជិតឆ្ងាយបានអញ្ជើញមកដើម្បីនឹងដាក់បាតក៏ដូចជាសម្ភារៈផ្សេងៗចៃ4ជាដើមសម្រាប់ព្រះសង្ឃនៅក្នុងព្រឹកនេះឃើញថាញាតិញោមពុទ្ធបរិស័ទទាំងឡាយបានចេញមកយ៉ាងច្រើនពកគួរឲ្យជ្រះថ្លាហើយក្នុងបរិវេណវត្តនេះផងដែរក៏ព្រះសង្ឃរួមនឹងគណៈកម្មការបានរៀបចំនៅបូជនីយដ្ឋានក៏ដូចជារមណីយដ្ឋាននៅក្នុងទីអារាមនេះគួរជាទីសោមនស្សរីករាយហើយនឹងមានបិតិយ៉ាងត្រៃលែងដែលឃើញការរៀបចំក៏ដូចជាការតុបតែងនៅទីព្រះវត្តនេះគឺមានភាពរីកស្រស់បំព្រងគួរឲ្យទាក់ទាញនិងគួរឲ្យមានចិត្តជ្រះថ្លាយ៉ាងពន់ពេកចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងឡាយតាមចុះតាមសម្រាប់ព្រះសង្ឃដែលទៅបរិស័ទតាមបានអញ្ជើញមកពីបណ្ដា250ដែរតែលោកបានចូលមកបង្ហាញនៅក្នុងកតាសូមទៅក្នុងវត្តអរិយអរិយតែយើងលោកមានចង្ហាន់ចិត្តអធិអីបាទនៅខាងជើងព្រះវិហារអត់ដឹងមានលោកវិលតាបរិបរិស័ទទេទេណាបាទព្រោះថាទឹកខាងជើងព្រះវិហារនៅជំនឿបាទចឹងទៅលោកវិលតាដើម្បីទទួលចាស់ខ្លាបាទទៅខាងជើងព្រះវិហារខាងជើងព្រះវិហារតែគណៈកម្មការបានរៀបចំបាទជាតុបាទសម្រាប់លោកមេញបាទលោកមកពីបណ្ដាខេត្តនេះទៅដាក់បាទទៅមកបានតាមបាទជាតិដែលជាអាមាតាមាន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 បងមានបាទអញ្ជើញមកពិធានពូនក្នុងប្រព័ន្ធបាទមកពូនមកដល់របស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 ់រប
ដែលលោកបានប្រកាសពីប្រទេសថាសំណើយើងជំនះលើដាក់ម្ចាស់ថាបានទៅក្នុងតាមពេលវេលាទាំងអស់នៅសម្ដីខ្លួនខ្លោចទៅជាបណ្ដាជំនះថាពរីរឿយយើងជំនះថាវត្តក្តីថ្នោតបាទបាទបាទចាហើយមិនចេញឲ្យឃើញមុខផ្អើលចាំចាប់ចឹងទៅអត់ចាយ៉ាងណាបាទតាតាតាណាអូនមើលមិនបដកតាតាតាទៅប្រាក់ឡាបានទឹកដើមខ្ចៃទៅទៅនៅរឿបាទទៅចាប់ថាថាខ្ញុំកំពុងត្រឹមថាថាហើយមើលអាណាក៏បានរកថាជឿណាទឹកមិនទៅតោហើយទៅចាប់ទៅទៅទៅណាទៅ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 តាយើងជំនេះតាខាងអវត្តរិទ្ធិធម្មរាជតាបាទប្តីយើងបាទសូមក្រុមអញ្ជើញមកក្រុមនៅភូមិវត្តសូមក្រុមនៅអញ្ជើញមកដល់ដើម្បីគណៈកម្មការជួបដោះស្រាយនៅថាវិការយានជំនិះសម្រាប់នមន្តប្រសងមកកាន់នៅទីអារាមនៃវត្តអង្គត្រៃនៅក្នុងពេលឱកាសនេះទេណាអញ្ចឹងសូមក្រុមនៅអញ្ជើញមកឲ្យបានរួចរាល់បន្តិចទាំងប្រកាលវេលាតែប្រព្រឹត្តទៅនឹងជិតចូលមកដល់នៅវិសាបាទហើយញោមខ្វាន់សរនព្រមទាំងអ្នកទុកមកពីអាមេរិកថ្មីថ្មីផងបាទបានមកព្រមចូលរួមមកពេញបុណ្យវិកបូជាពុទ្ធវិស័យពុទ្ធរូបព្រមព្រមនិមន្តព្រះសង្ឃពូរ50អង្គពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាប្រណាំងសូមឲ្យញោមបងប្អូនបានជាបុគ្គលមានដាច់ចាស់មានបញ្ញាខ្លួនខ្លានិងបរិបូរណ៍ទៅដោយភូកត្រោសូមឲ្យសម្រេចនូវសម្បត្តិគ្រប់យ៉ាងដោយអំណាចនៃទានមានប្រមាណប៉ុណ្ណេះសូមអនុមោទនាទីថ្នោតិនបាទមកជួបខ្ញុំនៅឯហោព្រះបាទខាងត្បូងនេះទេណាខាងត្បូងនេះបាទអញ្ចឹងបានដឹងលឺហើយសូមរំជួយទៀតបាទយានជំនិះដែលដឹកនិមន្តប្រសងមកតាមទីអារាមនៃវត្តត្រៃថ្នោណាអាសាទុសុំអនុវតនីអាសំឲ្យដងមួយព្រមទាំងពុទ្ធឆៅបានជាបុគ្គលមានដែលជាមានបញ្ញាគ្រប់គ្រាន់បរិបូរណ៍ទៅដោយទុកក្របអំណាចនៃសទ្ធាជ្រះថ្លាចូលបុណ្យប្រកាសនៃបុណ្យនិព្វានបូជាពុទ្ធិវិស័យពុទ្ធរូប5ព្រះអង្គមុនមុនប្រសពីរាសម្បងបណ្ដាលនេះសូមឲ្យសម្រាប់នៅសម្បត្តិជាតំណាងខាងកតុងយើងទៅ
វត្តសាស្ត្រជើងតោងបាទចឹងសូមគ្រប់នឹងអញ្ជើញចូលមកក្រុមមហារោគជនជុំគ្នាតាមកាបាទតាមចំណងពោថាបាទញាតិញោមមានបច្ច័យគ្រប់ប្រពន្ធលោក250អង្គនិងបច្ច័យរួមក៏បានដែរតែបើអត់គ្រប់ទេមានបត្រឹមតា560ទេដាក់រួមមកតាទូដាក់អនរិទ្ធសុខុននាំមកនឹងបច្ច័យចំនួន10000រៀលបំពេញបំពុសក្នុងបុណ្យមេត្តាធម៌សុខៈពុទ្ធជាមហាតេជោធម្មពុទ្ធជាសុខៈនៅក្នុងបុណ្យបំពុសក្នុងបុណ្យមេត្តាធម៌ជាសុខៈក្នុងបុណ្យបំពុសក្នុងបុណ្យមេត្តាធម៌ជាសុខៈក្នុងបុណ្យបំពុសក្នុងបុណ្យមេត្តាធម៌ជាសុខៈក្នុងបុណ្យបំពុសក្នុងបុណ្យមេត្តាធម៌ក្នុងបណ្ដាយុគសង្ឃរបស់ព្រះសម្មាសម្ពុទ្ធសម្បត្តិរបស់ព្រះអាទិទេពមានព្រះអង្គនៃព្រះអាទិទេពនៃព្រះបាយគុណដែលគុណចាស់តាអាទិទេពដែលទទួលពេញអង្គទេប្រតង់អពុចោបណ្ឌបត្តិសពបាទយើងនិមន្តប្រតង់ស្ដេចតែម្ដងបាទសូមគណៈកម្មការបាទលោកមើលឲ្យបានគ្រប់ឡានអីណាបាទសូមអរគុណហើយសូមបាទខាងជើងតារោងខាងជើងប្រឡកដាលក្រោមខាងកើតអ្នកទទួលជំនួយបាទតាមវត្តបាទទៅឡៃវត្តអង្គអវត្តភ្នាល់ទឹកអណ្ដែតនិងវត្តកំពង់រាំងហើយព្រះរៃតងបាត់អោពុទ្ធោវត្តប្រភេទ
អើវត្តថ្មងវត្តថ្មងដែលធ្វើលោកទទួលភារកិច្ចនៅក្នុងកម្មវិធីបុណ្យទេណាវត្តកំពង់រាំងអញ្ចឹងវត្តទាំងប្រមាណនេះសូមអរអាស្រ័យសូមគោរពជើញណាទៅចូលនៅមកណាដែលយើងយកចិត្តគណៈកម្មការចាប់ចែងរួចចប់សពគ្រប់អស់ហើយនៅឡាយតែខាងយើងវិជ្ជាណាមិនទាន់ទៅធ្វើទទួលយកនៅមហោបទៅមកឲ្យស្រេចទៅដាក់លើរថយន្តណាត្រៀមឲ្យណាបន្ទាប់ពីប្រគល់ជាម្ចាស់គ្រប់បណ្ដាវត្តអស់ណាដែលបានរដ្ឋធានីនិងនិមន្តមកគង់នៅក្នុងមហារោងនេះណាគោចរបណ្ដាបាទចាប់ទឹកគ្រប់លោកនិមន្តឡើងរថយន្តណាទៅកាន់ទីអារាមវិញអញ្ចឹងហើយបានកំឲ្យមានការបិបាកតើគណៈកម្មការថាមនុស្សជីវិតណាវត្តនេះយើងបបាកទេណាអញ្ចឹងសូមឲ្យគណៈកម្មការឬក៏យេបញ្ញាគ្រប់បដាល់វត្តតែខ្ញុំបានអញ្ជើញវិញសូមមេត្តាទៅទទួលនៅមហោបនៅក្នុងមហារោងខាងជើងបាទអញ្ចឹងសូមអធិស្ឋានសូមបិទោសទៀតសូមអរគុណមកតាវិទាមរណៈនេះតថាបតទាំងសមាតិយាមេអជាប្រមាតតថាវរណៈនេះសកហាបតតរានមរណៈមជ្ឈបមាតតថាណាវរណៈនេះតថាបតអមបន្តយោនិចរបស់អ្នកប្រកបសម្រាប់ទីមកស្វែងរកទីតាំងដាភុសាភុសាភុSampai jumpa di video selanjutnya.
សត្វតេកវតាអរហតោសម្មាសម្ពុទ្ធេសីទីរងអោសោមអនុមោទនាជាក្រាបំពេញទាននៃការដាក់បានប្រកាន់ប្រសង250អង្គជូនដំណឹងដល់ញាតិញោមពុទ្ធបរិស័ទដែលថាតាអរធនានិមន្តព្រះសង្ឃបណ្ដាបាទនេះគឺជុំវិញព្រះហួរតែម្ដងណាបាទក៏ដោយជុំជុំទៀតណាដល់ទៀតបាទយើងថតហើយបើសិនជាជុំវិញហើយវានៅតែជុំទៀតបាទដកបកគោលបងពលាវិជើញម្ដងកាប់វាសើកាមេរ៉ាល្អបាទស្អាតបាទចលាស់មកបាទអត់ជាគណជាតញ៉ាំងប្រយោជន៍ឧទ្ទិសកសោយដល់បព្វការីជនមានមេត្តាបិតាគុណគ្រូឧបជាយោចារជាដូនជាតាញាតិកាតាម7សំណានសំដោយពុទ្ធភាសព្រះអង្គទ្រង់ប្រាថ្នាបព្វបូរាណភិវេណមេត្តាបិតាបំញ្ញចរេព្រះហេតុនោះហើយបានជាមេត្តានឹងបិតារមែងរច្ចៈទីដថាទៀតដោយអានុភាពនៃបាយដែលពេញក្នុងបាតដោយអំណាចនៃផលបុណ្យកុសលដែលកូនចៅបានធ្វើគឺរាប់បាប្រគិនប្រសង់ក្នុងឱកាសនៃបុណ្យមេកបូជាមានចំនួន250អង្គក្នុងថ្ងៃនេះសូមអនុមោទនាអរគុណអរគុណសូមអធិស្ឋានអធិដ្ឋានទៅក្នុងបងព្រោះតាមនឹងផ្លាក់បាយចូលនៅនឹងទៅបានជើងទៅខាងនោះឲ្យផ្ទឹកវិញបាទណាជើងជើងទៅខាងនោះមកព្រោះប្រសងបំបត្តិមកខាងនេះទៀតណាខ្ញុំខិតទៅខិតទៅនោះណាខ្ញុំដាក់មកខាងនេះណាតាជ្រុងនោះរីហើយព្រៃនៅខ្លាញ់រមែងអត់តែហើយយ៉ាងណាមិញ
ធ្វើតែប្រកបដោយវិជ្ជាប្រកបដោយសិលៈតែតែអំបែកប្រកាន់ទីដល់ជុំគួនដល់ប្រសើរហើយកំណត់អ្នកដែលទៅទឹកនៅអំពើអក្រក់ហើយរកចុះទៅក្នុងទីទៀតទៅព្រះស្មារតីដូចនេះហើយបានជាគុណតបរសតអស់នៅឆ្ងាយព្រះត្រាស់ថាបុព្វិបុត្របុត្រាបុព្វិបុត្រសន្តទានហើយចំណាយពេលយ៉ាងណាស្ដីក៏ខ្ញុំជាតបីនឹងបុព្វិបុត្រសន្តទានក្នុងឱកាសបាទហើយសម្រាប់នៅព្រះត្រាស់ថាទទួលអរគុណបាទ
ព្រះអរខាងព្រះសាសនាព្រះអរព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអរគ្នាเนี่ยตัดเส้นเออ
កូនសិស្សលោកតែម្នាក់អងThank you.
នឹងទឹកឯងបាញ់ញឹកឆាយណាតាមទៅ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 សាររបស់មួយប្រឡោះ400ដុល្លារហើយញោមកូនបូនវត្តលក្ខណានិងស្វាមីមួយប្រឡោះហើយកូនគាត់មួយទៀតស្អីទៅណាណៅវនម៉ាលីនណៅនៅសហរដ្ឋណៅកែកសាររបស់មកលះដែរស្មើនឹង3ដុល្លារទឹកទឹកប្រាក់ស្មើនឹង1200ដុល្លារញោមអបាសសិរុនអបាសិកាតឹងសំអាងបានដល់ដែរនៅស៊ីណុងនៃតោនស្មើនឹង100ដុល្លារកសាងកិត្តិកម្មដល់ព្រះសង្ឃញោមអបាសិកាស៊ីម៉ង់មកតោនណាកសាងកតា40សេនសាងក្នុងទីវេលាយ៉ាងណា